សួស្តីបងប្អូនទាំងគ្នាបាទគ្នាយកមកប្រាប់ពីរបៀប line នៅលើកម្មវិធីមួយដែលឈ្មោះថា Stream Hub បងប្អូនចូលទៅក្នុង App Store ត្រាប់លើ iOS បងប្អូន search ពីថា Stream Hub មកនោះបងប្អូនឃើញនៅលើគេបង្អស់ហើយស្រាប់ខ្ញុំ down រួចហើយអញ្ចឹងយើងមិនអីច្រើនទេយើងចូលទៅ open វាតែម្ដងទៅចូលទម្រង់បែបនេះបងប្អូននឹងឃើញទម្រង់បែបនេះសម្រាប់ខ្ញុំ login រួចហើយអញ្ចឹងបងប្អូនមិនតន login ទេចុចទៅកន្លែង tray 3ទាំងអស់គ្នាបាទហើយចុចពាក្យថា login នោះបងប្អូនចូលទៅក្នុងគេឲ្យមានជម្រើស4ជម្រើសបាទទី1 Twitter ទី2 YouTube Facebook និងក្រោមស៊ីគេនោះបាទខ្ញុំអត់ស្គាល់ទេអញ្ចឹងខ្ញុំចង់ line លើ YouTube ខ្ញុំចុចទៅលើ YouTube ទៅហើយបងប្អូនទៅ copy ដាក់មកបាទជួយកន្លែងដែលយប់ដាក់សញ្ញាក្រហមហ្នឹងបងប្អូនទៅ copy Gmail ដែលបងប្អូនបង្កើត YouTube រួចហើយបាទបងប្អូនចុចទៅក្នុងហ្នឹងទៅសម្រាប់ខ្ញុំធ្វើលឿនលឿនបាទនេះគេឲ្យដាក់ email បាទយើងដាក់ email មករួចវានឹងឲ្យយើងដាក់ password ទាំងអស់គ្នាបាទយើងដាក់ email ហើយយើងដាក់ password រួចអស់ហើយបាទហើយយើងចុច nick តទាំងហ្នឹងលឿននេះបងប្អូនណាអត់ចាំឲ្យយូរពេកទាំងនេះយើងអូទៅក្រោយគេថាកន្លែងខ្ញុំ confirm ហ្នឹងបាទខ្ញុំចុចមកខ្ញុំមកទម្រង់បែបនេះហើយបងប្អូនដាំបងប្អូនយើងត្រូវប្រើទំហំសាយដើម្បី line បាទយើងចុចបាន line ទំហំប៉ុណាអាទាំងនេះយើងកុំខ្វល់យើងបាច់ខ្វល់វាទាំងហ្នឹងបាទយើងដាក់ដូចទៅខ្ញុំទៅដូចទម្រង់ដើមវាទៅដើម្បីយើងយកសាយទំហំវាដើម្បី line និងចុចលើវីដេអូមកនេះបងប្អូនអូកន្លែងនឹងឲ្យពេញមកបាទយើងអោសទៅបាទស្រឡាញ់ប៉ុណ្ណាយកប៉ុណ្ណឹងស្រឡាញ់ទំហំ line ប៉ុណ្ណាយកប៉ុណ្ណឹងស្រាប់ខ្ញុំយកពេញភ្នែកដើម្បី line ទៅងាយស្រួលអ្នកមើលបាទបងប្អូនគាត់ទៅប៉ុណ្ណឹងឯងអត់មានអីញេញ៉ៃទេបាទយើងគាត់ទៅប៉ុណ្ណឹងឯងអត់អសូវមានអីញេញ៉ៃទេនេះយើងជួយមកទម្រង់ដើមវិញមកនេះយើងឃើញកន្លែងអូតូឡើងសំឡេងបាទយើងចង់ប្រើសំឡេងមិនខ្វះណាកន្លែងអូតូហ្នឹងអេតូហ្នឹងបាទយើងប្រើសំឡេងល្មិចក៏បានដែរសំឡេងឡេតសំឡេងរាយសំឡេងអាប់សំឡេងដោនអញ្ចឹងខ្ញុំជឿចិត្តប្រើសំឡេងស៊ីនហ្មងយើងយកសំឡេងអូតូនឹងមកយើងជិចសញ្ញាក្រហមនៅនឹងគ្នាបាទហើយយើងជិញមកទម្រង់បែបនេះដើម្បីឡាយយើងជិចទៅលើអាទី1បាទយើងជិចទៅលើអាទី1ទៅហើយយើងជិច create វាមកបាទដើម្បីចូលទៅក្នុងអាខាងលើនោះកន្លែង TikTok យើងចង់ line ពី A ពី PUBG ឬមួយក៏ Mobile Free Fire អានេះកន្លែង description យើងចង់ say មិនក៏បានដែរបាទយើង say ទូទៅដែលយើងចង់ say សម្រាប់ខ្ញុំអត់ញ៉ាយច្រើនខ្ញុំដាក់ hi 1ប្រាប់កន្លែងនេះបាទខ្ញុំដាក់ក្រហមហ្នឹងសម្រាប់យើងទៅដាក់រូបទាំងអស់គ្នាបាទខ្ញុំ line ពី PUBG ខ្ញុំដាក់រូប PUBG បាទនេះនឹងឃើញរូប PUBG ហើយជីដំបូងយើងនឹងឃើញចឹងឯងបាទយើងចុច create មកដើម្បីទៅ line រងចាំវាបន្តិចទៅបាទវានឹងកំពុងដើរទៅហើយអ្នកនេះនឹងចេញមកទម្រង់បែបនេះអ្នកនេះចុចទៅលើកន្លែងក្រហមនឹងវិធីទៅនឹងជាការស្រាច់